សូមជម្រាបសួរលោកអ្នកបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំតំណាងឲ្យក្រុមជំនុំជីវិតថ្មីខាងផ្នែកបេសកកម្មមានអារម្មណ៍រំភើបរីករាយមែនទែនដែលឃើញក្រុមកោសិកាដែលមកពីទីក្រុងភ្នំពេញ មកលេងបងប្អូនយើងនៅខេត្តកោះកុងដែលជាក្រុមជំនុំនៅខេត្តកោះកុងហើយតែជាក្រុមជំនុំតនូនហើយក្រុមកោសិការបស់អ្នកគូផាបានធ្វើបេសកកម្មមកទីនេះហើយប្រកបបរិយាកាសល្អជាមួយនឹងពួកជំនុំរបស់យើងនៅក្នុងក្រុមជំនុំនេះពួកគាត់បានអធិដ្ឋានឲ្យគ្នាទៅវិញទៅមកសួរសុខទុក្ខគ្នាទៅវិញទៅមកនឹងចុះសួរសុខទុក្ខទៅតាម ភូមិផ្សេងៗទៀតហើយធ្វើកិច្ចការងារក្រុមជំនុំជាមួយគ្នាខ្ញុំពិតជារីករាយមែនទែនដែលឃើញក្រុមកោសិកាភ្នំពេញដែលគាត់មានចិត្តបំរើព្រះអង្គជាបេសកកម្មមកកាន់តាមបណ្ដាខេត្តដើម្បីផ្សារភ្ជាប់អ្នកនងជាបងប្អូនជាមួយគ្នាជាគ្រួសាររបស់យើងជីវិតថ្មីនៅតាមបណ្ដាខេត្តផ្សេងៗហើយកិច្ចការងារទាំងអស់នេះនឹងថ្វាយស្រីល្អដល់ព្រះជាម្ចាស់ហើយខ្ញុំក៏អរគុណលោកគ្រូផល្លាផងដែរដែលស្វាគមន៍ក្រុមកោសិកានិងគូផាឃើញថ
បង្កើតទំនាក់ទំនងគ្នាកាន់តែល្អគាត់ដើរផ្សាយល្អជាមួយគ្នាហើយក៏កំសាន្តជាមួយគ្នាផងដែរខ្ញុំសង្ឃឹមថាក្រុមកោសិកាជាច្រើនទៀតដែលពួកគាត់បានត្រៀមខ្លួនហើយនោះនឹងទៅតាមបណ្ដាខេត្តផ្សេងៗនឹងផ្ដល់ការលើកទឹកចិត្តឲ្យគ្នាទៅវិញទៅមកក្នុងការបម្រើប្រជាម្ចាស់ខ្ញុំពិតជាសប្បាយនៅពេលដែលឃើញបេសកកម្មរបស់ក្រុមជំនុំជម្រះថ្មីបានចុះទៅគ្រប់ទីកន្លែងទាំងអស់តាមរយៈក្រុមកោសិកាបាទសូមអរគុណបងប្អូនទាំងអស់គ្នាជម្រាបសួរបងប្អូនទាំងអស់គ្នាចាដំណើរបេសកកម្មរយៈ3ពេល3ថ្ងៃនេះយើងបានមកលេងក្រុមជំនុំតនូនក្រុមជំនុំទួលពោនិងក្រុមជំនុំថ្មសផងដែរចាអ្វីដែលយើងបានធ្វើគឺយើងលាបថ្នាំអាគារយើងដាក់អំពូលសូឡាយើងសិក្សាព្រះបន្ទូលជាមួយគ្នាយើងអធិដ្ឋានឲ្យគ្នាទៅវិញទៅមកហើយយើងក៏មានការញ៉ាំអាហារនិងដើរលេងសប្បាយៗជាមួយគ្នាដែរនេះគឺជាឱកាសដែលយើងសាងនៅទំនាក់ទំនងរវាងក្រុមជំនុំនៅភ្នំពេញនិងក្រុមជំនុំនៅខេត្តកោះកុងផងដែរចានេះគឺជាអនុស្សាវរីយ៍ដែលយើងធ្វើជាមួយគ្នាចាអរគុណច្រើនបងប្អូនទាំងអស់គ្នាបាទជំរាបសួរខ្ញុំឈ្មោះឈុនផល្លាជាគ្រូកង្វៀលនៅក្រុមជំនុំជីវិតថ្មីតនូនខេត្តកោះកុងតំណាងឲ្យសមាជិកនិងប្រជាជននៅទីនេះទាំងមូលពិតជាថ្លៃអំណរគុណដល់ក្រុមជំនុំភ្នំពេញដែលនាំក្រុមកោសិកាមកលេងហើយសួរសុខទុក្ខពួកខ្ញុំនៅទីនេះហើយយើងខ្ញុំនៅទីនេះពិតជាមានអំណរហើយអរសប្បាយខ្លាំងមែនទែនដែលយូរឆ្នាំមកហើយដែលកូវីដដែលយើងមិនបានជួបគ្នាហើយថ្ងៃនេះដែលក្រុមកោសិកាបានមកលេងជាមួយខ្ញុំយើងខ្ញុំពិតជាអរគុណហើយយើងខ្ញុំពិតជារីករាយហើយសប្បាយចិត្តខ្លាំងមែនទែនហើយខ្ញុំតំណាងឲ្យក្រុមជំនុំទីនេះខ្ញុំពិតជាថ្លែងអំណរគុណដល់លោកគ្រូអ្នកគ្រូដែលបានលះបង់ហើយខ្ញុំជឿថាព្រះជាម្ចាស់នឹងប្រទានពរហើយខ្ញុំជឿថាអ្វីដែលពុកម៉ែបងប្អូនបានធ្វើក្នុងថ្ងៃនេះខ្ញុំជឿថាក្រុមកោសិកានឹងរីកចម្រើនឡើងថែមទៀតហើយសង្ឃឹមថាយើងនឹងបានជួបគ្នាថ្ងៃក្រោយទៀតជាចុងក្រោយខ្ញុំសូមអរគុណហើយសូមព្រះប្រទានពរដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាសូមជម្រាបលាជួបគ្នានៅពេលសកកម្មលើកក្រោយ